ជាសាហាវរបស់គេមិនចូលម៉ាសាខឹងអត់មានស្រីរំពេទវាយផ្អល់ហាងម៉ាសាខេតព្រះសិយនុបរិះអ្នកបានចូលទៅរកសេវាម៉ាសានៅហាងមួយកន្លែងលុះចូលទៅដល់ក៏សួរមេការរកនារីបំរើផ្លូវភេទលុះគេប្រាប់ថាមានតែសេវាម៉ាសាអត់មានសេវាស្រួលទេស្រាប់តើបរិះរងនោះឆេះឈួលកំផឹង រោគរឿងអុកឡុកក្នុងហាងរួចទៀញដំបងវ័យគំតិចរបស់របនិងកញ្ចក់ទ ুই ហាងបែកបាក់តិចរួចក៏ព្យាយាមរត់គេចទៅសម្ងំនៅស្ថានគារមួយកន្លែងតែចុងក្រោយត្រូវស្មាតកិច្ចចូលក្របួចជាប់ដល់ក្នុងស្ថានគារហើយករណីហ ংস ាខាងលើនេះបានកើតមានការភ្ញាក់ផ្អើលឡើងកាលពីវេលាម៉ោង11:40នាទីយប់ថ្ងៃទី18ខែមីនាឆ្នាំ2022 នៅត្រង់ចំណុចហាងម៉ាសាមួយកន្លែងដែលស្ថិតនៅតាមបណ្ដោយផ្លូវអៃក្រិចសង្កាត់២ក្រុងនឹងខេត្តព្រះសីហនុដោយជួនបង្កហេតុដែលចូលរោគសេវាផ្លូវភេទក្នុងហាងម៉ាសាអាចបានតាមបំណងបាយជាបង្កខំសាវិបំផ្លាញរបស់ទ룹ក្នុងហាងខ្ទេចអនឹងត្រូវសមាជិកចាប់គាត់ខ្លួននោះមិនទាន់ត្រូវបានសមាជិកបញ្ហៅឲ្យដឹងពីអត្តសញ្ញាណនៅឡើយគ្រាន់តែដឹងថាគឺជាជួនចិត្តចិន ហើយតាមប្រភពពីបុគ្គលិកដែលធ្វើការនៅកន្លែងកាត់បានប្រាប់សម្ដេចដូចថានៅមុនពេលកាត់មានបរិសុទ្ធជិះជុនជាតិចិនម្នាក់បានបង្កហឹង្សាដោយបានដាល់ចូលមកខាងម៉ាសាទីតាំងកាត់រួចក៏បានហៅមេកាសុររងនារីបំរើសេវាផ្លូវភេទហើយគណៈនោះមេកាបានប្រាប់ថាកន្លែងនេះពុំមានសេវាបំរើផ្លូវភេទទេ ហើយភ្លឹមភ្លឹមនោះស្រាប់តែបុរោះជាជឿនជាចិននេះខឹងសម្បារយ៉ាងខ្លាំងរួចក៏បានទាញដំបងមកវេររបស់របស់ក្នុងហាងខ្ទេចអោចបន្ទាប់មកក៏រត់កိတ်ខ្លួនបាត់ទៅហើយបតាមប្រភពដដាលបានបន្តទៅថាលុះមួយសន្ទុះក្រោយមកក៏ឃើញបុរោះជាជឿនជាចិនរូបនេះលេចមុខមកម្ដងទៀតដោយកាន់ដុំអឹតនិងដុំថ្មគប់សម្ដៅមកហាងបណ្ដាលឲ្យវាយកញ្ចក់ទ្វានិងខូចខាតសម្ភារៈមួយចំនួនធំ រੂយព្យាយាមរត់ចូលសន្តាគារកាស៊ីណូប៉ាវទូតែត្រូវបុគ្គលិកខាងដេញតាមពីក្រោយតន្តឹងនឹង ريكا ប្រាប់សមាជិកជួយធ្វើអន្តរាគមតែម្ដងហើយក្រោយពីទទួលបានដំណឹងភ្លៀមកម្លាំងអន្តរាគមពិសេសខេត្តព្រះសីហនុបានចុះមកដល់សន្តាគារកាស៊ីណូប៉ាវទូដែលជន់បង្កហេតុរត់ចូលទៅសងំលាក់ខ្លួន នឹងសំការសហការជាមួយម្ចាស់សន្តាគីសមោជជួនបង្កចូលមកធ្វើការដោះស្រាយគ្នាជាមួយម្ចាស់ហាងម៉ាសានៅក្នុងស្នងការរដ្ឋាភិបាលខេត្តតើបជួនបង្កហេតុប្រោមចែងសងថ្លៃខូចខាតអម្ចាស់ហាងដើម្បីបញ្ចប់រឿង